កាលណាដែលបុគ្គលណាមួយឬក៏គ្រួសារណាមួយទទួលបាននៅមរណទុក្ខពលគឺមានញាតិណាមួយស្លាប់ពេលនោះគឺត្រូវការមួយផ្នែកទៀតគឺមរណសង្គ្រោះគឺការសង្គ្រោះចំពោះបុគ្គលដែលស្លាប់ទៅសង្គ្រោះដោយអ្វីថាសង្គ្រោះដោយការចូលរួមហើយធ្វើកិច្ចការនានាទៅតាមចំណេះជំនាញបើលោកយាយប៉ិនខាងកាច់បាយសីក៏រៀបចំបាយសីទៅលោកចាជាអ្នកចាត់ចែងខាងប្របត់ខាងសពរូបថតដាក់សុំក៏ដាក់ទៅអ្នកណាដែលចេះដាំចេះស្លក៏ដាំស្លទៅអ្នកណាដែលមានទំនេរទៅកិច្ចការនានាដែលត្រូវទំនប់បំរុងនៅក្នុងបនសពនេះគឺត្រូវការមកគ្រប់ផ្នែកទាំងអស់ដូច្នេះកាលណាដែលក្រុមគ្រួសារណាមួយទទួលបាននៅមរណទុក្ខគឺត្រូវការនៅមរណសង្គ្រោះគឺការយកចិត្តទុកដាក់ពីអ្នកភូមិផងរបងជាមួយចិត្តគ្នាមិនអោយបង្ងើយមិនអោយកតោយទេកាលណាដែលកំពុងទទួលនៅមរណទុក្ខមេត្តាបិតាចែកឋានទៅផងស្រាប់តែអ្នកស្រុកអ្នកភូមិផងរបងជាមួយមិនអឺអើអាហ្នឹងទុក្ខមួយជាន់ទៀតហើយគេហៅថាទុក្ខជាន់លើទុក្ខដូច្នេះដែលចូលរួមសិតតែបានប្រយោជន៍ជាមួយគ្នាទូទៅទាំងអស់បើយើងគិតពីរឿងប្រាក់គិតពីរឿងថវិកាពេលខ្លះវាមិនបានទេពីព្រោះជាបណ្ណកិច្ចខ្លះជាអ្នកទីតក្រីក្រលំបាកក៏ប៉ុន្តែដែលចូលខ្លួនមកជួយនេះគឺដោយសង្កហៈគឺសង្គ្រោះចំពោះមនុស្សជាតិដូចគ្នាដែលបានកើតមកនៅក្នុងចតុអោគាចនីលោកីយ៉ាងនេះរួចកិច្ចការទាំងអស់ហ្នឹងសិតតែកិច្ចការបុណ្យកុសលហើយដែលអ្នកម្ចាស់ដើមទានប្រធានម្ចាស់ផ្ដើមបុណ្យគេអញ្ជើញយាយតាពុទ្ធបរិស័ទមកចូលរួមគឺមិនមែនឲ្យអត់ប្រយោជន៍ទេគឺសង្គ្រោះគ្នាទៅវិញទៅមកញោមសង្គ្រោះដោយទឹកចិត្តអាណិតពូលពាកលើកទឹកចិត្តសង្គ្រោះដោយអមិសវត្ថុបច្ច័យលុយកាក់អង្គធូបទៀនទៅដល់ទៅអ្នកនៅក្នុងសពនេះដែលកំពុងទទួលមរណភាពនេះគឺសង្គ្រោះនឹងថ្លែងអំណរគុណយាយតាដោយការគោរពជំរាបសួរដោយការលើកដៃប្រណម្យដោយការឲ្យតម្លៃដោយការទទួលបដិសន្ធារៈដោយភោជនីយអាហារមានបបរបាយទឹកនំចំណីជាដើមទៅនេះជាកិច្ចការមួយផ្នែកនៃបុណ្យសពដែលយើងចូលរួមឲ្យបានបុណ្យបានកុសលដូច្នេះបើបុគ្គលណាម្នាក់កើតមកនៅក្នុងលោកមិនថាជាមនុស្សជាសត្វជាទេពតាជាអិនព្រំយមយៈអសរាណាទេជាចុងក្រោយគឺត្រូវតែទទួលពាក្យមួយម៉ាត់ថាស្លាប់ដូចគ្នាទាំងអស់